យន្តនីសានបុគ្គលស្ពានបណ្ដាលឲ្យក្រឡាប់ឆេះខូចទាំងស្រុងនិងរងរបួសធ្ងន់តែកុកម្នាក់នៅវេលាម៉ោង10និង12នាទីយប់ថ្ងៃពុធទី12រោចខែកដឹងឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី1ខែធ្នូឆ្នាំ2026មានករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តបុគ្គលស្ពានស្ថិតនៅក្នុងភូមិអូពេងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិន អ្នកបើកបរយន្តឈ្មោះកើតសុភាភេទប្រុសអាយុ30ឆ្នាំមានទីលំនៅភូមិអូតាពុកលឺសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនការខូចខាតរួមមានរថយន្តម៉ាក់នីសាន់ណាវ៉ារ៉ាពណ៌ស្ករស្លាកលេខប៉ៃលិន 2R 33-34 ខូចខាតទាំងស្រុងរីឯម្ចាស់រថយន្តរងរបួសធ្ងន់ត្រូវបានដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះបន្ទាន់ផងដែរ ករណីខាងលើនេះកម្លាំងការិយាល័យបង្ក្រាបពលរដ្ឋអគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនដឹកនាំកម្លាំងដោយលោកវរៈស្នេហ៍តូយ៉នជេដាស្នងការដ្ឋានទទួលផែនគ្រប់គ្រងការងារអាវុធគ្រឿងផ្ទុះបានចេញរថយន្តចំនួន2គ្រឿងសហការជាមួយកម្លាំងអធិការដ្ឋាននគរបាលស្រុកសាលាក្រៅកម្លាំងប៉ុស្តិ៍រដ្ឋបាលស្ទឹងកាច់និងវេនប្រចាំបញ្ជាដោយប្រើប្រាស់ទឹកអស់ចំនួន100រថយន្តទើបបានរលត់អស់ទាំងស្រុងផងដែរ